okay ស្អីនឹង KK នឹង អូពីកូរ៉េគេហ្នឹងឯង អូ អូ ចាសួស្តីទាំងអស់គ្នាជួបគ្នាសាជាថ្មីហើយជាមួយនឹងពាក្យថ្មីដែលយើងនិយាយថា 어머 어떻게 ចាអមតគេចាមានន័យថាអ៊ុយធំមិនទៅចាយើងប្រើដូចដែលយើងឃើញនៅក្នុងវីដេអូខាងលើបែរថាយើងប្រើនៅក្នុងពេលដែលយើងភ្ញាក់ផ្អើលឬក៏ដូចថាយើងស្លន់ស្លោធ្វើអីមួយរត់ត្រូវអញ្ចឹងគឺយើងនិយាយពាក្យហ្នឹងឯងថាអមអត់ទេចាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយ